បាទសូមជម្រាបសួរមិននិយាយដាក់កាមេរ៉ាឲ្យឆ្ងល់ទៅហេតុអីបានចេះតែញប់ព្រោះវាអៀនអៀនជាមួយនឹងនេះអៀនជាមួយនឹងអារបស់ដែលយើងចង់រៀនតែវាវាមិនមែនអាជីពដល់ពេលចឹងហើយបានចេះតែនិយាយទៅខ្មាស់ខ្លួនឯងផងខ្មាស់ផងជាអ្នកតារាចាប៉ីផងនិយាយរួមអៀនចាប៉ីចឹងហេតុអីបានអញ្ចឹងព្រោះយើងចង់រៀនតែវាមិនហ៊ានបញ្ចេញសមត្ថភាពទៅខ្លាចអឺបងបងអ្នកជើងចាស់ឬក៏អ្នកចេះមុននឹងគេបានជាពិសេសដូចជាលោកគ្រូលោកគ្រូដែលលោកមានអាជីពអ្នកខ្លះបងខ្លះគាត់ចេះហើយគាត់យកអាហ្នឹងទៅប្រើក្នុងវប្បធម៌បុរាណតាមវិធីគោលការណ៍បុណ្យទានផ្សេងៗហ្នឹងណាហើយដល់ពេលយើងរៀនឲ្យតែចេះទៅគេលោកគាត់បង្អាប់ថាដល់ពេលមានបុណ្យទានចាំគាត់មកជួលដល់ចឹងទៅនិយាយចេញទៅចេះតែចង់សើចអញ្ចឹងទោះបីជាយ៉ាងណាក៏អឺនេះជាចំណងចំណូលចិត្តទេមិនបានទៅដណ្ដើមមុខរបរអាជីពអំបងចាស់ព្រឹទ្ធាចារ្យរូបណាទេហើយគាត់តែជាការរៀនហើយការរឹបចាប៉ីនេះក៏មិនដឹងថាត្រូវផងឯនោះគឺគាត់ណាស្ដាប់សលេងតិចតិចអញ្ចឹងខានកេះដូចយូរយូរហើយ